នាព្រឹកថ្ងៃច័ន្ទទី 26 ខែធ្នូឆ្នាំ 2020ព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានបន្តសម័យប្រជុំលើកទី 6 ដីកាលទី 4ក្រុមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្តេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាដោយមានវត្តមានសមាជិកព្រឹទ្ធសភាចូលរួមចំនួន 52រូបអង្គប្រជុំបានដំណើរការដោយមានរបៀបវារៈចំនួន 4ដោយខាងក្រោមនេះ របៀបវារៈទី1ពិនិត្យនិងឲ្យយោបល់លើសេចក្តីព្រៀងច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ 2026សេចក្តីព្រៀងច្បាប់នេះត្រូវបានឯកឧត្តមជាជ័យប្រធានគណៈកម្មការទី 2ព្រឹទ្ធសភាឡើងរាយការណ៍ជូនអង្គប្រជុំអំពីលទ្ធផលនៃការពិនិត្យសិក្សាលើសេចក្តីព្រៀងច្បាប់ដោយគូបញ្ជាក់ថាថវិកាឆ្នាំ 2026គឺជាថវិកាប្រយុទ្ធការពារអាយុជីវិតជីវភាពរបស់ប្រជាជននិងរក្សាលំនឹងសង្គមសេដ្ឋកិច្ចព្រមជ
ដែលបានចុះហត្ថលេខាលើសេចក្តីព្រៀងច្បាប់នេះ អង្គប្រជុំព្រឹទ្ធសភាបានពិនិត្យនិងឲ្យយោបល់ឯកភាពទាំងស្រុងលើសេចក្តីព្រៀងច្បាប់ទាំងមូលដោយឥតកែប្រែនិងចាត់ទុកជាការប្រញាប់ចំនួន 52 សំឡេងនៃចំនួនសមាជិកព្រឹទ្ធសភាទាំងមូលរបៀបវិរៈទី 2 ពិនិត្យនិងឲ្យយោបល់លើសេចក្តីព្រៀងច្បាប់ស្ដីពីការទូទាត់ថវិកាទូទៅរបស់រដ្ឋសម្រាប់ការគ្រប់គ្រងឆ្នាំ 2019 របៀបវិរៈទី3ពិនិត្យនិងឲ្យយោបល់លើសេចក្តីព្រៀងច្បាប់ស្ដីពីមូលបត្ររដ្ឋរបៀបវិរៈទី4ពិនិត្យនិងឲ្យយោបល់លើសេចក្តីព្រៀងច្បាប់ស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃអាជ្ញាធរសេវាហិរញ្ញវត្ថុមិនមែនធនាគារ ប្រតិភិយានឹងបន្តសម័យប្រជុំលើកទី 6 នីតិកាលទី 4 វេលាម៉ោង 8:00 នាទីព្រឹកថ្ងៃទី 22 ខែធ្នូឆ្នាំ 2020